ថ្ងៃហ្នឹងចង់បង្ហាញពីមុខម្ហូបដែលនៅលើទូកណាព្រោះថ្ងៃហ្នឹងសម្រាប់រត់មួយថ្ងៃដើម្បីនាំក្រុមគ្រួសារមកលក់មកសាកម្ហូបលើទូកនៅកោះនរាសានិយាយទៅវាសម្បូរបែបហើយមើលទៅវាអនាម័យណា clean មិនចាញ់ស្រុកចិត្តខាងយើងបានទេមកអត់ខកម្ដងបងប្អូនអាចមកសាកបានទេតំណងខ្លាំងមក អឺអត់បានរត់ទេថ្ងៃហ្នឹងមកជិះទូកម្ដង ថ្ងៃនេះពិសេសម្យ៉ាងគឺខ្ញុំនាំក្រុមគ្រួសារមកលេងនៅកោះនរាហើយក៏ឆ្លៀតឱកាសជិះទូកព្រោះជាឱកាសជិះជាលើកដំបូងរបស់ខ្ញុំនៅកោះនរាអញ្ចឹងណាហើយកោះនរាវាប្លែកមែនតើហើយចូលទៅដល់ក្នុងគឺទូកធំខ្ញុំមិនដែលជិះទូកធំនៅនៅពីមុនមកទេនៅភ្នំពេញហ្នឹងតែបើនៅកន្លែងផ្សេងខ្ញុំធ្លាប់តែនៅភ្នំពេញខ្ញុំមិនដែលជិះទូកធំអញ្ចឹងទេនៅកោះនរាគឺទូកធំហើយតម្លៃសមរម្យមែនតើតែ5000ទេអាចជិះបានប្រហែលជាជិត1ម៉ោងដែរវាគួរសមហើយខ្យល់អាកាសត្រជាក់ស្រួលហ្មងហើយដូចទូកបងប្អូនឃើញយើងធំមែនតើជិះមិនមិនក្រោមមិនក្រោម100នាក់ទេអាចលើសនឹងទៀតធំមែនតើហើយមានតុអង្គុយមានអីយើងអាចយកអាហារទៅញ៉ាំហើយយើងទិញញ៉ាំលើនឹងបន្ថែមទៀតអញ្ចឹងណាសមរម្យមែនតើហើយ fresh មែនតើហើយគាត់មានកន្លែងអង្គុយមានកន្លែងអង្គុយរងចាំមានអីគេរៀបចំចេញមកស្អាតមែនតើហ្មងមិនចាញ់នៅស្រុកគេប្រហែលទេរូបទេសភាពហើយនឹងការរៀបចំរបស់គាត់ការ design ហើយពីមើលពីផែនឹងទៅដល់ត្រើយសួនអញ្ចឹងកាន់តែស្អាតទៀតមើលឃើញអាគារខ្ពស់ខ្ពស់ជាច្រើនហើយពេលនេះខ្ញុំមកដល់លើទូកហើយនេះឥឡូវចេញដំណើរហើយគឺស្អាតមែនតើទេសភាពដូចបងប្អូនឃើញអញ្ចឹងស្អាតណាស់ហើយខ្យល់ត្រជាក់ខ្លាំងមែនតើបងប្អូនអើយខ្យល់ត្រជាក់ណាស់ហើយរួមផ្សំជាមួយនឹងអាកាសធាតុល្អថ្ងៃហ្នឹងអត់មានភ្លៀងទេវានេះហើយក៏ទៅមើលបងប្អូនមកច្រើនមែនតើហើយយើងយកអង្គុយតុកមានតុកអង្គុយសំរុំអង្គុយញ៉ាំអាហារនៅនឹងហើយម្ហូបតម្លៃសមរម្យទេមានតកកឈូសមានម្ហូបផ្សេងផ្សេងបុកល្ហុងបុកអីជាច្រើនមុខដែលយើងអាចកំងញ៉ាំបានប្រហិតជៀនតម្លៃសមរម្យទេមួយចង្កាក់2000 2005 3 4000តាមតាចង្កាក់ផ្សេងផ្សេងអញ្ចឹងតាមសាច់អញ្ចឹងណាហើយក៏មានបរទេសមកជីក៏ច្រើនគួរសមដែរហើយមានអាហារសម្រន់ផ្សេងផ្សេងមានបាយកំងអីចឹងទៅមានដូចជាដូចឃើញហ្នឹងឆាបាយម្រះព្រៅឆាបាយគ្រឿងសមុទ្រអីចឹងទៅហើយមានលតឆាលតអីចឹងគេរៀបចំស្អាតណាមើលទៅដូចវារបៀបថាដូចយើងជិះនៅប្រទេសជិតខាងយើងចឹងមើលស្អាតទៅបងប្អូនរៀបចំចេញមក clean ហ្មងមើលទៅស្គួរចង់ញ៉ាំណាហើយសំខាន់នោះបរិយាកាសមួយបានមកអង្គុយចឹង fresh មែនតើហ្មងវាបោះនៅអាអ្វីដែលខ្ញុំគិតថាខ្ញុំស្មុកស្មាញខ្ញុំបានអស់លីងហើយឃើញបងបងមកអង្គុយខាងក្រោមកាន់តែគៀកទឹកកាន់តែស្អាតទៀតអាអង្គុយគៀកទឹកហ្នឹងកាន់តែស្អាតហើយដល់ពេលយើងជិះទៅមុខតិចទៀតទៅយើងឃើញអាគារខ្ពស់ខ្ពស់ហើយតិចទៀតយើងនឹងឃើញអឺហើយស្ពានកោះនរាហ្នឹងណាស្ពានកោះនរាហ្នឹងតែពីទង់ជាតិកម្ពុជារបស់យើងហ្នឹងគឺស្អាតមែនតើហើយវាផ្សារភ្ជាប់ជាមួយនឹងអាគារខ្ពស់ខ្ពស់ដែលនៅកោះពេជ្រហ្នឹងទៀតអេមើលម្ដងម្ដងច្រឡំច្រឡំតែប្រទេសដែលអភិវឌ្ឍខ្លាំងដូចសិង្ហបុរីអីដែរណា មើលទៅវាតំណងហ្នឹងបងប្អូនស្អាតណាស់បងប្អូនឃើញជាក់ស្ដែងហើយមានទុកជាច្រើនជិះមកភ្លើងពណ៌ផ្សេងផ្សេងហ្វា fresh តែម្ដងបងប្អូន fresh មែនតើណាបងមិនវាអត់មានន័យធ្វើបយាយបានទេបងឃើញឃើញជាក់ស្ដែងអញ្ចឹងឃើញទេហើយជាពិសេសនឹងបងប្អូនអំពូមីងបងប្អូនដែលនៅលើទូកហ្នឹងក៏សប្បាយគាត់ជជែកគ្នាបងប្អូនហើយបបោស្រស់ស្រូបអាហារនៅលើទូកហ្នឹងទាំងកំងពីខាងលើទូកហ្នឹងផងទាំងយកមកខ្លួនឯងខ្លះផងអញ្ចឹងណាហើយជជែកគ្នាសប្បាយរីករាយហើយមកដល់ជិះមកដល់វាំងមើល